Leopard 3បងប្អូនបិទ satin ជាមួយនឹង UV XPEL Prime HR Plus បោះអាមហិចស្អាតណាស់មើលមើលស្អាតទេបាទខ្សោយភ្លើងដាក់គុជ Leopard 3បងប្អូនចង់ដាក់ទ្វារបឺទាំង4នៅគូតក្រោយចង់ដាក់បឺទៀតក៏យើងមានដែរមាន stock ស្រាប់ស្រាប់បាទឡើងដាស់មាន stock ស្រាប់ស្រាប់តែម្ដងឲ្យបិទស្អាតណាស់ UV XPEL អញ្ចឹង XPEL បងប្អូនដឹងហើយមួយដឹងមួយបិទម្ដងប្រើរហូតបាទ smooth អលងបាទអានេះ XPEL ហើយ XPEL ក្នុងមួយថ្ងៃយើងទទួលបិទតែ5គ្រឿងតែប៉ុណ្ណោះសម្រាប់ XPEL អញ្ចឹងរៀងរាល់ថ្ងៃគឺយើង full booking សម្រាប់5គ្រឿង XPEL មិនចេះរុញទេណានេះ XPEL បិទហើយនេះមិនចេះនិយាយទេណា XPEL ឥឡូវកំពុងបិទតួអានេះក៏ XPEL ដែរដោយសារតែភ្ញៀវកំងមួយខ្ញុំអញ្ចឹងឡានមកគាត់ដឹងថាមានអីដាក់ហ្នឹងហើយខ្ញុំប្រាប់ឲ្យថាមួយលានមុខនេះ XPEL Prime HR Plus បាទហើយយើងដាក់គុជដាក់អីទាំងអស់អញ្ចឹងហើយបានយើងមានការងារច្រើនដោយសារអីតាមពិតឃើញឡានច្រើនច្រើនហ្នឹងគ្មានស្អីទេ បាទ ឡានមួយធ្វើចង់10ថ្ងៃទេឡានខ្លះ ថតដែរដែរដែរ ដែរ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 ហ្នឹងមិនចង់មានអីអាណាទៅរកស៊ីអង្គុយអួតគេបងប្អូនថ្ងៃនេះគ្មានឡានទេមិនងាប់មានណាមកតាមថាអត់ បាទ OK អញ្ចឹងបងប្អូនមានតម្រូវការអ្វីក៏ដោយអញ្ជើញមកឲ្យបានគុណ។